ដែលគ្រាន់តែកិនខ្ជាយ3មើមយកទឹកបន្ទាប់មកលាជាមួយនឹងទឹកស្អាតមួយកែវរួចដាំឲ្យពុះបន្ទាប់មកទុកឲ្យវាត្រជាក់បន្តិចប្រហែល15នាទីរួចលាជាមួយទឹកឃ្មុំមួយស្លាបព្រាបាយនិងក្រូចឆ្មារ2ចំណិតជាមួយទឹកខ្ជាយជាការស្រេច។ដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់សូមពិសារមួយកែវរាល់ពេលព្រឹកនិងពេលល្ងាចមុនទទួលទានអាហារ។មិនតែប៉ុណ្ណោះសម្រាប់បងប្អូនដែលមានបញ្ហាឈឺពោះបញ្ចុះទឹកនោមឈឺក្រពះរាគមូល